ទស្សនកិច្ចនគទីក្រុងទីក្រុងមេត្រីស្ថានទូតអាមេរិកប្រចាំនៅរាជធានីភ្នំពេញកាលពីរសៀលថ្ងៃទី16ខែមករាឆ្នាំ2021បានចូលហត្ថលេខាផ្ដល់នូវជំនួយពីរដ្ឋាភិបាលสหรัฐអាមេរិកដើម្បីរួមចំណែកយ៉ាងសំខាន់ក្នុងការជួយអភិរក្សប្រាសាទដ៏មានតម្លៃរបស់កម្ពុជាគឺប្រាសាទព្រះវិហារនិងប្រាសាទភ្នំបាក់ខែងជំនួយទាំងនេះទទួលបានមកពីមូលនិធិអាក្យក្ររដ្ឋទូតសម្រាប់ការអភិរក្សវប្បធម៌ AFCP ជាការវិធិជំនួយមួយរបស់ក្រសួងការបរទេសสหរដ្ឋអាមេរិកអាយគីដម W Patrick Murphy អាយ அக ្យរដ្ឋទូតสหរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានមានប្រកាសថាស្ថានទូតสหរដ្ឋអាមេរិកនៅភ្នំពេញបានអនុម័តលើជំនួយជាធាវិកាចំនួន120000ដុល្លារជូនដល់អាញាធរជាតិព្រះវិហារដើម្បីអភិរក្សចំណារខាងជើងនៃប្រាសាទព្រះវិហារដែលត្រូវបានសាងសង់នៅសតវត្សទី11ហើយជំនួយនេះនឹងត្រូវប្រើប្រាស់ផងដែរសម្រាប់ជួសជុលឡើងវិញ ដែលប្រព័ន្ធមង្ហោទឹកសម័យបុរាណនៅសងខាងនៃចម្ដាល់នោះជាមួយគ្នានេះទឹកប្រាក់ចំនួន30លានដុល្លារទៀតត្រូវផ្ដល់ជូនមុននីតិប្រាសាទពិភពលោក WMF សម្រាប់បន្តការងារអភិរក្សក្នុងដំណាក់កាលទី5នៃគម្រោងនៅប្រាសាទភ្នំបាខែងក្នុងក្រុងសៀមរាបសម្រាប់រយៈពេល24ខែរហូតដល់ឆ្នាំ2022គម្រោងនេះនឹងដំណើរការនៅក្នុងបរិបត្តិនៃដំណាក់ដំណង រយៈព <imitation> េលយូររបស់អង្គការ WMF ជាមួយអាញាធរជាតិអប្សរាឯកឧត្តមបន្តថាទីតាំងប្រវត្តិសាស្ត្រទាំងនេះគឺជាចំណាយដែលនៅស្ថិតស្ថេរយូរអង្វែងតែបက်តិកភ័ណ្ឌវប្បធម៌យ៉ាងពិសេសរបស់ប្រទេសកម្ពុជាដែលត្រូវបានទទួលស្គាល់និងផ្ដល់តម្លៃនៅទូទាំងពិភពលោកហើយការប្រកាសផ្ដល់ជំនួយជាធារវិការនេះក្នុងភាពជាដៃគូជាមួយភាគីពពាន់នៅកម្ពុជាធារវិការនេះនឹងជួយអភិរក្សប្រាសាទទាំងនេះសម្រាប់មនុស្សចំនួនក្រោយៗទៀត លោកចំទៀវបណ្ឌិតភឿងសក្តិណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមានប្រសាសន៍ថាការចុះហត្ថលេខានៅថ្ងៃនេះបានបញ្ជាក់ពីការគាំទ្រយូរអង្វែងនិងការប្តេជ្ញាចិត្តយ៉ាងមុតមមនៃរដ្ឋាភិបាលសហរដ្ឋអាមេរិកក្នុងការចូលរួមជាមួយនឹងសហគមន៍អន្តរជាតិក្នុងការកាពីអភិរក្សនិងជួយជុលបេតិកភណ្ឌវប្បធម៌នៅកម្ពុជាហើយទឹកនេះក៏បានបង្ហាញពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការ ដែលឈលលើគុណតម្លៃរួមរវាងប្រទេសកម្ពុជានិងរដ្ឋាភិបាលនិងប្រជាជនអាមេរិកនឹងបន្តមានភាពរងមាំមិនថែមទៀតលោកជំទាវបន្តថាចាប់តាំងពីឆ្នាំ2001មកសហរដ្ឋអាមេរិកបានផ្ដល់មូលនិធិជាច្រើនសម្រាប់ជួសជុលប្រាសាទនៅកម្ពុជាទប់ស្កាត់ការនាំវត្ថុបុរាណចេញដល់ខុសច្បាប់ម្យ៉ាងទៀតក៏ជាសក្កិយភាពរវាងប្រជាជននិងប្រជាជននឹងការចូលរួមថារដ្ឋាភិបាលបតិកភ័ណ្ឌមរតកវប្បធម៌ លោកជំទាវបានបន្តថាកន្លងមកនេះខ្មែរយើងមានអ្នកបច្ចេកទេសគ្រប់គ្រាន់និងសហការជាមួយបរទេសសម្រាប់ការងារអភិវឌ្ឍន៍ក្នុងនោះមានប្រសាទភ ieck ្រើនត្រូវបានជួយជុលដោយអ្នកជំនាញខ្មែរហើយសម្រាប់ថវិកាមួយចំនួនជាថវិកាជាតិនិងក្លាសធាតជាចំនួនរបស់មិត្តភ័កបរទេសមានដូចជាបារាំងឥណ្ឌាចិនជប៉ុនអាមេរិកនិងបណ្ដាប្រទេសមួយចំនួនទៀត សូមបញ្ជាក់ថាមុននេះឯកអគ្គរដ្ឋទូតសម្រាប់ការអភិរក្សវប្បធម៌ AFCP ត្រូវបានបង្កើតឡើងដើម្បីជួយអភិរក្សទីតាំងបេតិកភណ្ឌវប្បធម៌សំខាន់ៗ ន <mí> ៅក្រៅមចំនួនជាថាវិការពីមួយនីតិធិនេះក្រសួងការបរទេសสหរដ្ឋអាមេរិកបានផ្តល់ថាវិការជាង4លានដុល្លារឲ្យមកដល់កម្ពុជាដោយកាត់ពីឆ្នាំ2001មករដ្ឋាភិបាលสหរដ្ឋអាមេរិកថែមទាំងបានផ្តល់ចំនួនជាថាវិការផងដែរសម្រាប់អភិរក្សទីតាំងពេទិការភ័ណ្ឌវប្បធម៌សំខាន់ៗដីទីទៀតនៅព្រះរាជាណាចក្រកម្ពុជាមេគង្គឡែនបដំជីវិតរីរីយនិងជោគជ័យនៅទីនេះ ពាន់ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher អាស្បៃជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បៃជើងរបស់ខ្ញុំ